ពលរដ្ឋមានជីវភាពខ្វះខាត51គ្រួសារទទួលបានអំណោយមនុស្សធម៌ពីសំណាក់គតិប្រិទ្ធបណ្ឌិតប្រធានកាកបាទក្រហមកម្ពុជា The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិប្រជាពលរដ្ឋដែលមានជីវភាពខ្វះខាតចំនួន51គ្រួសារបានទទួលអំណោយមនុស្សធម៌ពីសំណាក់គតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាអំណោយមនុស្សធម៌នេះត្រូវបានផ្ដល់ជូនតាមរយៈអាចឥដាមអ៊ុនចន្ទាប្រធានសាខាកាកបាទក្រហមខេត្តកំពង់ចាមនិងសហការីនៅព្រឹកថ្ងៃទី13ខែកញ្ញាឆ្នាំ2024នៅសាលាស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមលោកទុច្ឆ័យនាយកប្រតិបត្តិសាខាកាកបាទក្រហមខេត្តកំពង់ចាមបានឲ្យដឹងថាជនងាយរងគ្រោះទាំង51គ្រួសារមកពីឃុំទាំង12ក្នុងស្រុកស្ទឹងត្រង់រួមមានចាស់ជរាគ្មានទីពឹងនិងមានជំងឺ46គ្រួសារព្រមទាំងស្ត្រីមេម៉ាយក្រលំបាក5គ្រួសារក្នុងពិធីសំណេះសំណាលជាមួយប្រជាពលរដ្ឋអាចឥដាមអ៊ុនចន្ទាបានពំនាំនៅក្តីកង្វល់នឹងការផ្ដាំផ្ញើសួរសុខទុក្ខពីសំណាក់លោកបណ្ឌិតសន្តិនិតសាវឿនប្រធានកិត្តិយសសាខាពិសេសសម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនជូនដល់លោកតាលោកយាយបងប្អូនជនរួមជាតិទាំងអស់ដោយក្តីនឹករលឹកនិងអាណិតអាសូរជាទីបំផុតពីចម្ងាយផងដែរទន្ទឹមនឹងនោះលោកប្រធានគណៈកម្មាធិការសាខាបានសំណូមពរបងប្អូនប្រជាពលរដ្ឋទាំងអស់ពិសេសលោកតាលោកយាយចាស់ចាស់សូមយកចិត្តទុកដាក់ក្នុងការថែទាំសុខភាពសុខភាពផ្ទាល់ខ្លួនហើយកត្តាដែលសំខាន់នោះគឺត្រូវប្រកាន់ខ្ជាប់នូវអនាម័យរស់នៅស្អាតហូបស្អាតផឹកស្អាតពិសារអាហារដែលចម្អិនឆ្អិនល្អនិងត្រូវសម្រានក្នុងមុងហើយសូមជូនពរលោកតាលោកយាយបងប្អូនទាំងអស់មានសុខភាពមាំមួនអាយុយឺនយូរបន្តរស់នៅក្រោមម្លប់នៃសុខសន្តិភាពនិងអភិវឌ្ឍបន្តទៅទៀតអាយឥដាមអ៊ុនចន្ទាបានគូបញ្ជាក់ថាអ្វីដែលយើងមានសពថ្ងៃនេះគឺបានមកដោយសារប្រទេសយើងមានសន្តិភាពដូចនេះសន្តិភាពគឺមានតម្លៃធំធេងណាស់សម្រាប់ប្រជាពលរដ្ឋកម្ពុជាផ្ទុយទៅវិញប្រសិនបើគ្មានសន្តិភាពទេនោះគឺគ្មានការអភិវឌ្ឍគ្មានការវិនិយោគហើយប្រជាពលរដ្ឋពិតជារស់នៅពុំបានសុខសាន្តនោះឡើយដូច្នេះយើងទាំងអស់គ្នាបដិញ្ញាបន្តខិតខំថែរក្សាការពារសន្តិភាពដែលកំពុងមានសពថ្ងៃក្រោមការដឹកនាំដ៏ឆ្លៀសវៃប្រកបដោយនវានុវត្តរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីដើម្បីបន្តអភិវឌ្ឍប្រទេសជាតិថែមទៀតសូមបញ្ជាក់ថាអំណោយមនុស្សធម៌ដែលបានផ្ដល់ជូនលោកតាលោកយាយបងប្អូនជនងាយរងគ្រោះទាំង51គ្រួសារក្នុង1គ្រួសារទទួលបានអង្ករ25គីឡូក្រាមទឹកត្រី1យួរមីជាតិ1កែទឹកស៊ីអ៊ីវ1យួរត្រីខ10កំប៉ុងសាប៊ូ4ដុំខិត1កញ្ចប់និងថវិកាចំនួន50,000រៀល KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជា